ជំរាបសួរប្រហែលបងប្អូនថ្ងៃនេះមកចែករំលែកពីរបៀបធ្វើម៉េចឲ្យ channel YouTube យើងហ្នឹងណាផុស short ក៏ឡើងផុសវីដេអូវែងក៏ឡើង YouTube ក៏សម្រាប់អ្នកបងប្អូនដែលទើបតែថ្មីថ្មីដូចខ្ញុំអីចឹងណាធ្វើមិនបាច់បញ្ញាពេកទេបងប្អូនធ្វើធម្មតាធម្មតាទៅ ព្រោះ YouTube ខុសពី Facebook Facebook យើង share ទៅមានគេមកមើលច្រើនអញ្ចឹងណាមាន view ច្រើនខុស YouTube ខុសពី Facebook អត់ share ទេហើយក៏មិនចាំបាច់ទៅចាក់ follow ចាក់ view ចាក់ subscribe មិនបាច់ទេបងប្អូនធ្វើតាមខ្ញុំលឿនហើយឆាប់ទៀតចាប់ពីអាទូចមុន